នៅកន្លែងគាត់នេះគឺមានលក់មីខគោក៏ដូចជាគុយទាវខគោពុកម៉ែបងប្អូនហើយចំណុចពិសេសដែល Two Star ចង់បង្ហាញទៅកាន់ពុកម៉ែបងប្អូននឹងគឺពាក់ព័ន្ធទៅនឹងខគោរបស់គាត់ណាជាទូទៅនៅពេលដែលឮថាខគោគឺប្រកាសជាគិតទៅដល់ខ្លាញ់គោឯងប៉ុន្តែនៅកន្លែងគាត់គឺមិនសូវមានខ្លាញ់ទេបាននិយាយទៅគឺនៅពេលដែលយើងញ៉ាំទៅមិនតលាន់ទេពុកម៉ែបងប្អូនហើយចំណុចពិសេសនេះហើយបានជាតាក់ចិត្ត Two Sister ឲ្យទៅញ៉ាំណាសូម្បីតែពុកម៉ែបងប្អូនមើលរូបរាងខគោរបស់គាត់ទៅគឺថាដឹងដល់រសជាតិហ្មង សម្រាប់ទីតាំងនៅកន្លែងគាត់គឺថាភ្ញៀវចូលច្រើនច្រើនបែបនេះតែម្ដងពុកម៉ែបងប្អូនគឺមានឈ្មោះថានិយាយថាខកូដែលចាប់ផ្ដើមលក់ពីម៉ោង10ព្រឹករហូតទៅដល់ម៉ោងអឺម៉ាន់10ទៅម៉ោង1រសៀលអញ្ចឹងណាពុកម៉ែបងប្អូនគឺនៅក្បែរសាលាអាស៊ីរ៉ុបផ្សារគីឡូលេខ4ហ្នឹងហើយសម្រាប់ Twister វិញគឺនៅពេលដែលជិះកាត់ទៅមិនស្គាល់ទេដំបងឡើយប៉ុន្តែឃើញភ្ញៀវភ្ញៀវរោមរោមគឺចេះតែចូលមើលទៅមានអីគឺគាត់លក់មីខកូក៏ដូចជាគុយទាវខកូហើយនិងគុយទាវទឹកសយើងធម្មតាហ្នឹងណា ហើយអ្វីដែលតាក់ចិត្ត Twister ដោយបញ្ជាក់ពីដើមវីដេអូអញ្ចឹងសម្រាប់ទឹកស៊ុបខគោរបស់គាត់គឺទំនងមែនតើគឺគាត់ធ្វើចេញមកអត់មានខ្លាញ់រងើមខ្លាញ់ច្រើនអីទេគឺថាទឹកស៊ុបនេះចេញមកគឺមានជាតិតែម្ដងបងម៉ែបងប្អូនហើយអ្វីដែលសំខាន់ណាណាសាច់គោដែលគាត់ដាក់នៅក្នុងហ្នឹងគឺថារងាស់ឡើងផុយតែម្ដងហើយបើនិយាយពីតម្លៃវិញបងម៉ែបងប្អូនគឺសមរម្យមែនតើមួយចានត្រឹមតែ8000រៀលទេអញ្ចឹងយើងអាចញ៉ាំបានណាហើយនៅក្នុងហ្នឹងគឺយើងអាចជ្រើសរើសតែសៃ មីកញ្ចប់មីដុំក៏ដូចជាគុយទាវបានហើយខាងនេះគាត់ក៏មានលក់ជាគុយទាវធម្មតាដែរហើយកន្លែងគាត់នេះបើតាមគិតជាឆ្នាំទៅគឺលក់មកខ្ទង់4ឆ្នាំហើយពុកម៉ែបងប្អូនដែលលក់ចាប់ផ្ដើមដំបូងហ្នឹងគឺមិនជាធំដុំអីណាស់ណាទេលក្ខណៈថាលក់មួយក្រែនៅមុខអញ្ចឹងណាដល់ពេលយូរទៅគឺពង្រីកបានហាងលក្ខណៈច្រើនតុកដែរដោយសារតែមានការគ្រប់គ្រងពីសំណាក់អតិថិជនណោះព្រោះថាខគោរបស់គាត់គឺចេញមក unique បែបនេះតែម្ដងពុកម៉ែបងប្អូនអត់មានចេញមកមានខ្លាញ់រងើមដែលធ្វើឲ្យយើងញ៉ាំទៅមានភាពឲ្យចំណុចពិសេសគឺជាប្រភេទការលាយទឹកជ្រលក់ពុកម៉ែបងប្អូនអាចលាយតាម Twister បានដើម្បីកុំឲ្យតលាន់ណាគឺយើងអាចដាក់ទឹកសៀងក៏ដូចជារោយជាមួយនឹងអំបិលមីហើយច្បាច់ក្រូចឆ្មាទៅជ្រលក់ជាមួយនឹងអាសាច់ខគោរបស់គាត់ទៅគឺទំនងមែនតើពុកម៉ែបងប្អូនបាននិយាយទៅមួយចាន8000រៀលនេះ Twister អាចនិយាយបានថាមិនថ្លៃពេកហើយក៏មិនថោកពេកដែរ គឺសមរម្យអាចទទួលយកបានណាណាយើងអាចញ៉ាំជាប្រភេទអាហារពេលព្រឹកថ្ងៃត្រង់ឬមួយក៏ពេលរសៀលរសៀលឡើងណាពោះលក្ខណៈថាកាពះគោគ្រុកក្រាក់គ្រុកក្រាក់អីគឺថាអាចទៅញ៉ាំគីទូខគោនៅទីនេះបានហើយពី Two Sister ទៅសម្រាប់រសជាតិគឺយើងលក្ខណៈថាអាចទទួលយកបានណាដោយសារតែខគោគាត់គឺរងាស់បានយូរម៉ោងមែនតើអមជាមួយនឹងយើងញ៉ាំហើយញ៉ាំភេសជ្ជៈជាក់ជាក់នៅនឹងទីទៅគឺកាន់តែចូលជាតិវីដេអូយើងមានតែប៉ុណ្្នឹងទេបាយបាយ។